ណាប់គេអូនអត់មានទេថ្ងៃដល់បងកំភៈវាមិនមែនជាថ្ងៃពិសេសវិសាលអីផងធម្មតាសម្រាប់តែបងឯងម្នាក់ឯងប៉ុន្តែវាជាថ្ងៃពិសេសរបស់អូនថ្ងៃដល់បងកំភៈវាមិនមែនជាថ្ងៃសំខាន់សម្រាប់បងឯងថ្ងៃ16កុម្ភៈបានជាថ្ងៃពិសេសគួនមែនហួសពេលឯងថ្ងៃ14កុម្ភៈរំលងផុតថ្ងៃ16កុម្ភៈគឺជាថ្ងៃដែលបងត្រូវជួនការសារដល់ណៃមកសួរណៃមកបងនិយាយថាម៉េចថ្ងៃ14កុម្ភៈបងអត់មានការកឡាប់ឲ្យណៃទេថ្ងៃ16កុម្ភៈគឺបងមានការស្លាជួនណៃបងចង់សួរណៃចង់បានការកឡាប់ឬមិនចង់បានការស្លាអូយស្នេហាអីក៏ស្វិតម្ល៉េចំណែនដល់ហើយអាឡូបងអាឡូអូនថ្ងៃនេះបងមានផ្កាជូនអូនណាអូយម៉ែមានផ្កាជូនអូនមែនអូយអូនអំភាប់ដល់ហើយនេះអូនចាំបងឲ្យផ្កាតែបងចាំលើទេសនាអូនបន្តម្ដាយឡើយណាអូនក្រែមួយអង្វាប់នេះមកដល់ហើយបងនាំអត់មកយល់របស់ពិសេសហីមិនបានមកទេសនាចឹងតែឡើងដល់បន្តទេសនាវារត់តែពិសេសរាប់ម៉ឺនដល់សែនដងទៀតនោះណែប្រោះបោកឯងចង់យកផ្កាកឡាប់នេះមកតង់នេះមកដល់ជាមួយខ្ញុំប្រែរបស់យើងមែនតែណែចង់បានរបស់ដែលពិសេសខាងយានហ្នឹងឯងនៅ TGN ល្បីខាងគុណភាពមែនទេស្ដេចម៉ែអបមុខស្រ័យជប៉ុន TGN ជួយបឺតជាតិពុលចេញពីស្បែកមុខបន្តឹងស្បែកមុខឲ្យថ្មជាងវ័យជួយឲ្យលាបឡេឆាប់ចូលឬតែមានគុណភាពទ្វេដងជួយផ្ដល់អុកស៊ីសែនដល់ស្បែកមុខធ្វើឲ្យមុខរលោងជួយផ្ចិតរុនរោមនិងត្រជាក់ដល់ស្បែកមុខជួយជំរុញមុខដែលខូចដោយសារមុនស្នាមដំបៅឆាប់ជាស្អាតដូចដើមវិញរាល់ផលិតផល TGN ប្រើមិនត្រូវមិនស្អាតធានាសងលុយវិញគ្រប់ចំនួនអូនដឹកកែវ៉ាវអូនដឹកកែអូនមែនបាទបងដឹងថាថ្ងៃហ្នឹងគេត្រូវកាប់ឯស្កាហ្នឹងឯងបងដឹងថាណៃចូលចិត្តបងទិញឲ្យហ្នឹងប៉ុន្តែមិនមែនមានត្រឹមតែកែបងមានអីដែលផ្សេងខាងយ៉ាងហ្នឹងទៀតអីគេចោះបងបិទកែហ្នឹងប៉ុណ្ណឹងឯងចុះជំនួសអីដែលពិសេសទៀតបងណាប់កែអូនកែគេអត់មានទេអឺណែសង្សាគេថ្ងៃ14កុម្ភៈឲ្យផ្កាឲ្យកណោឯម៉ាកណោប៉ុន្តែបងឯងផ្កាមកតូនក៏គ្មានផងណៃនេះកូនក្មេងមែនថ្ងៃ14កុម្ភៈវាមិនមែនជាថ្ងៃពិសេសវិសាលអីផងនោះគ្រាន់តែជាថ្ងៃធម្មតាតើអធម្មតាធម្មតាសម្រាប់តែបងឯងម្នាក់ឯងប៉ុន្តែវាជាថ្ងៃពិសេសរបស់អូនជាថ្ងៃបច្ចៈក្តីស្រឡាញ់យល់អត់ដែលស្រឡាញ់ជាថ្ងៃណាក៏បានដែរវាមិនមែនសម្រាប់ថ្ងៃ14កុម្ភៈហ្នឹងមួយថ្ងៃណាថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធថ្ងៃព្រហស្បតិ៍ថ្ងៃណាក៏យើងស្រឡាញ់បានដែរមិនចាំ14កុម្ភៈមួយហ្នឹងបានបរិຫານក្តីស្រឡាញ់បានមែនធ្វើអីអំខ្វល់ទេណែថ្ងៃ14កុម្ភៈវាមិនមែនជាថ្ងៃសំខាន់សម្រាប់បងឯងថ្ងៃ16កុម្ភៈបានជាថ្ងៃពិសេសឈួនមែនហួសពេលហើយហួសពេលមិនថ្ងៃ14កុម្ភៈរំលងផុតថ្ងៃ16កុម្ភៈគឺជាថ្ងៃដែលបងត្រូវជួនការសារដល់ណៃមកសួរណៃបាទបងនិយាយថាម៉េចថ្ងៃ14កុម្ភៈបងអត់មានការកឡាប់ឲ្យណៃទេថ្ងៃ16កុម្ភៈគឺបងមានការស្លាជូនណៃបងចង់សួរណៃចង់បានការកឡាប់ឬមិនចង់បានការស្លាចង់បានការស្លាហ្នឹងហីចង់បានការស្លាហ្នឹងហីឈួតមែនបើចង់បានការស្លា2ថ្ងៃទៀតថ្ងៃហ្នឹងថ្ងៃ14
សុំងៃអឺតោះអញ្ចឹងអត់ឈប់ខឹងឯងអូយស្នេហាអីក៏ស្វីតម្ល៉េច្នៃដល់ហើយអូសង្ស័យខ្ញុំតែមកតាអាឡូបងអាឡូអូនថ្ងៃហ្នឹងបងមានផ្កាជូនអូនណាអូយមកឯងមានផ្កាជូនអូនមែនអូយអូនរំភើបដល់ហើយនេះអូនចាំបងឲ្យផ្កាតែបងចាំលើទេសនាអូនបន្តម្ដាយណាអូនក្រែមមួយអាងាប់ប៉ណ្ណឹងមែនឯងនេះមកដល់ផ្លែពិសេសខាងបងនាំអមយករបស់ពិសេសហីមិនបានមកទស្សនៈចឹងការនេះប៉ុណ្ណឹងវាពិសេសសម្រាប់អូនតែឡើងដល់បន្ទប់ទស្សនៈវារត់តែពិសេសរាប់មើលដល់ខាងដងទៀតនោះណែប្រោះបោកឯងចង់យកផ្កាកលាប់នេះមកតង់នេះមកដល់ជាមួយខ្ញុំប្រាប់មកយើងមែនតែណែចង់បានរបស់តែពិសេសខាងយានហ្នឹងឯងណែ2023ឯងគេអត់យកផ្កាកលាប់មកតង់ហ្នឹងមកដល់ជាមួយខ្លួនទេគេយកផ្កាឆ្លាអុយសយមែនណាខំចំណាយលុយទិញអីអស់1500ពីបានស្អីទេអាសាមមែនណាឆ្នាំនេះអត់ទៅដែរឡើយលោកតាខ្ញុំចេញមុនមែនតើបងណាបាច់ផ្កាអូន sorry ភ្លេចប្រុសខ្ញុំដងទៀតមកបងទីបាច់ផ្កាខ្ញុំអត់មានបាច់ផ្កាអោយជេរខ្ញុំស្ដីឲ្យខ្ញុំពីតង់បងតោះមកមកតែភ្លៀងហើយចង់ថ្ងៃណាមិនបានហួសពេលហើយថ្ងៃ15ឯហ្នឹងណាឡោម sorry តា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 អូខេបើកុរ៉ាតមកថាអើយថ្ងៃដល់គំភៈអត់សំខាន់ទេថ្ងៃដល់សំខាន់មែនបងគឺថ្ងៃ16ថ្ងៃ16គំភៈដល់គំភៈបានសំខាន់អញ្ចឹងថាទៀតដល់16គំភៈហូបពេលហើយមកឲ្យខ្ញុំចេះឈួននិយាយទៅដល់16គំភៈបងក៏ថា16គំភៈបានជាថ្ងៃសំខាន់បានហើយហូបពេលហើយហូបពេលហ៎គេថ្ងៃ16គំភៈគឺជាថ្ងៃដែលបងត្រូវជួនការស្លាទៅដល់ម៉ែណែជួយជូនឯងមកជូនថ្ងៃថ្ងៃបងអានឹងមិនត្រូវម៉ាក់អើយម៉ាក់ម៉ាក់វិញតាម៉ាក់ហ្នឹងទេតាម៉ាក់បងថាមិនឥឡូវបងសួរអូនឯងអូនឯងយកកាក់ឡាបទឹកទៅតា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 3 2 1អាប្រតថាថ្ងៃដល់គំភៈបងមានកាក់ឡាបណៃ3 2 1 and action ថ្ងៃដល់4គំភៈបងមានអូយស្នេហាអីក៏ស្វីតម្ល៉េច្នៃច្នៃដល់ហើយអូសង្ស័យខ្ញុំទៅមកតាអាឡូបងអាឡូអូនបងមានការជូនឯងអាឡូបងអាឡូអូនបងមានការជូនឯងអូយមកឯងមានការជូនអូនមែនអូយអូនសំភើបណានេះហ្នឹងឯងបងចាំអានេះទេសនាអាងាប់ប៉ណ្ណឹងបានឯងSanio. Action.
នេះមកដល់ផ្លែពិសេសហាបងឃើញបងថានោមអមយករបស់ពិសេសហើយមិននោមអមទេសនាចឹងកន្លែងនេះហើយកន្លែងនេះហើយកន្លែងពិសេសកានេះវាអាយ៉ាភ័យអេកសិនលេងមកយកមកតានេះអេកសិន